សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមកមើលចការតបែកមើលទៅទេសភាពពិតជាគួរឲ្យតាក់ទាញមែនហើយតើបងប្អូនទាំងអស់គ្នាចង់មើលនៅចការល្បែកជាមួយខ្ញុំទេសូមនិយាយថាពាក្យអូខេ